ជំរាបសួរអំពូមីងណែខ្ញុំមកញ៉ាំកាហ្វេនៅកន្លែងអឺហាងកាហ្វេមួយកន្លែងនៅនៅក្រាសាំងអំពូមីងហើយក៏ឃើញសត្វចាបនឹងវានាំគ្នាទុំលើដើមឈើនឹងចេកចាយចេកចាយហើយធ្លាក់ទុំធ្លាក់ទុំមកឡើងមកកណោអំពូមីងហើយហើយអត់ដឹងថាដើមនេះដើមអីទេហើយផ្លែអីទេស្លឹកវាដូចស្លឹកពោអញ្ចឹងណាអំពូមីងប៉ុន្តែយកពីផ្លែដូចអំពូមីងបានឃើញហ្នឹងផ្លែតាំងពីចុងដល់គល់ហើយទុំជ្រុះលងមកកណោតែអត់ហ៊ានរើសហូបទេព្រោះអីអត់ដែរស្គាល់ខ្លាចវាពុលហើយអំពូមីងឃើញអញ្ចឹងយកពីផ្លែផ្លែដល់ហើយផ្លែនោះគឺតំណងណាស់ហើយខ្ញុំហែកមើលទុំវាញើពីតំណងអូយតំណងតំណងថាញ៉ាំទៅផ្អែមអីចឹងណាប៉ុន្តែអត់ហ៊ានហូបទេអំពូមីងអើយគ្រាន់តែឃើញហើយមានអារម្មណ៍ថាវាផ្លែផ្លែដល់ហើយផ្លែតាំងពីចុងដល់គល់តែម្ដងហើយផ្លែប្លែកមែនទែនហើយគេយកដាំនៅកន្លែងមុខគេហៅថាមុខខាងកាហ្វេណាអំពូមីងហើយមើលទៅតំណងថាញ៉ាំអីទៅឆ្ងាញ់មើលទៅនិយាយពីតំណងអូយតំណង។